cục bò nó nào của bà cục bò nó nó trong đó đâu ngay ខ្ញុំចាំមកបាយបាយបាយទៅទៀតទៀតចឹងទៅមកដល់ដល់ខាងលោតនឹងប្លុកបងឡើងទៅចូលមកអាបងមកពីអួយប្រយអួយបងមកមកចាំស្ទឹកណាឡាក់ដល់ទៅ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 ប៉ារ៉េ
ដាក់មកបិចហើយចិត្តដាច់ចិត្តដាច់ហើយលឿនខ្លួនតិចអត់ហើយមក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 ម